ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាបងប្អូនកូនចៅយើងខ្លះហ្នឹងក៏ក៏ប្រកែកជេរដែរនឹងឯងយើងមិនឆ្ងល់ទេពីព្រោះសូមបីតែព្រះពុទ្ធអង្គក៏អកោសភារទ្វាជាព្រាមអសរិន្ទកៈព្រាមហ្នឹងជេរដែរមើលសូមបីតែព្រះពុទ្ធហ្នឹងឯងហើយចងគាថាជេរឡើង500គាថាទៀតហ៎ជេរណាជេរណីទៅណាអាហ្នឹងឯងហើយយើងសិក្សាអញ្ចឹងទៅយើងមិនឆ្ងល់ថាម៉េចក៏គាត់ប្រកែកជេរម្លេះអីចឹងទៅនឹងឯងចឹងហើយអសរិន្ទកៈព្រាមហ្នឹងជេររួយទៅហត់ហត់ទៅព្រះអង្គអត់មានតបតអីវិញទេដល់ចឹងគាត់ទពលថាខ្ញុំឈ្នះខ្ញុំឈ្នះបកោដំជេរតលបកោដំអត់មានអីនិយាយអត់មានតបតគឺគាត់សង្កល់ថាឈ្នះហើយត្រង់ដែលបានជេរព្រះហ្នឹងជេរមែនទេនោះពាក្យអកោសវត្ថុហ្នឹងដល់ទៅពោលើក្រោយថាខ្ញុំឈ្នះហើយចាំទៅបានព្រះអង្គទ្រង់ត្រាស់មកព្រះអង្គទ្រង់ត្រាស់ថាជាយ៉ាងវេមញ្ញតេពេលោវាចាយៈបរសង្ខណាំងជាយ៉ាងជេវសតាំងហោតេយាតេតិខាវិជាអ្នកតោព្រះអង្គសម្ដែងមកគាថាហ្នឹងថាបុគ្គលពេលោហ្នឹងណាប្រែតាមបាលីហ្នឹងងងខ្លៅហ្នឹងមញ្ញតេសម្គាល់ខ្លួនឯងថាមានជ័យជំនះកណាហ្នឹងឯងមានជ័យជំនះយោវេមញ្ញតេពេលោគឺបកលពេលហ្នឹងជាយ៉ាងវេណាជាយ៉ាងវេមញ្ញតេពេលោ8ម៉ាត់ណាជាយ៉ាងវេមញ្ញតេពេលោបកលពេលសម្គាល់ថាឈ្នះហើយជាយ៉ាងវេហ្នឹងសម្គាល់តែឈ្នះហើយសម្គាល់ត្រង់ណាសម្គាល់ត្រង់វាចាយៈភរសង្ខណាំងសម្គាល់នៅត្រង់ពាក្យសម្ដីដែលជាបរោសវាចានេះហ្នឹងហើយវាចាយៈភរសង្ខហ្នឹងបរោសវាចាពាក្យតកោះបោះបោកហ្នឹងណាលើកឡើងនៅពាក្យវិឈឺចិត្តហ្នឹងភណាំងហ្នឹងគឺពោលពោលបរោសវាចាហ្នឹងសម្គាល់តែឈ្នះហើយប៉ុន្តែព្រះអង្គបញ្ជាក់ថាជាយ៉ាងជេវសតាំងហោតេយាតៃតិខាវិជាអ្នកតោអ្នកដែលចេះដឹងណាអ្នកប្រាជ្ញាបណ្ឌិតណាគឺមានសេចក្តីអត់ធន់ជាជ័យជំនះយាតៃតិខានេះតបោតៃតិខានេះសេចក្តីអត់ធន់ដែលជាគ្រឿងដឹកនៅកិលេសនេះហ្នឹងអញជាយ៉ាងវាសតាំងហោតេជាយ៉ាងជេវាសតាំងហោតេហ្នឹងឯងគឺវិជាអ្នកតោហ្នឹងអ្នកប្រាជ្ញអ្នកចេះដឹងអញ្ចឹងគឺមានជ័យជំនះហ្នឹងគឺនៅត្រង់សេចក្តីអត់ធន់ទេព្រោះសេចក្តីអត់ធន់ហ្នឹងគឺជាកម្លាំងរបស់សមណៈទៀតហ្នឹងឯងដូច្នេះក៏នៅក្នុងន័យដូចគ្នាដែរត្រង់ឲ្យដូចតែយើងខឹងយើងអីហ្នឹងណានឹងឯងវាមិនមែនជាចំណេះដឹងដែលលំបាកនឹងមកសិក្សារៀនសូត្របត្រៃបីដកស្ដាប់ពធប្រព្រឹត្តបរិបត្តិអីយើងគួរតែរង្គៀសកន្លែងហ្នឹងហើយយើងខំស្ដាប់ខំរៀនធួហោហែរហូតមកហើយស្រាប់តែលទ្ធផលគឺយើងចេះខឹងដែលគេអត់ទាំងរៀនផងគេចេះដែរអាខឹងហ្នឹងមើលគេអត់ទាំងរៀនផងគេចេះខឹងដែរហើយយើងខំរៀនខំស្ដាប់ធัวហើយខ្ញុំរៀនធัว30ឆ្នាំអីណាលទ្ធផលចេះខឹងដូចតែគេអត់រៀនដែរអាហ្នឹងវាគួរឲ្យយើងអៀនកន្លែងហ្នឹងហ្នឹងឯងអាហ្នឹងគ្រាន់តែរំលឹកដាស់តឿនខ្លួនយើងហ្នឹងឯងអាគ្រាន់តែខឹងគេអត់ទាំងរៀនធัวគេអត់ទាំងស្ដាប់ធัวផងគេចេះជាងយើងទៀតហ្នឹងឯងចេះដូចរឿងជេអីអីចឹងណាមានចាំបាច់រៀនទេណាអាហ្នឹងតែខឹងទៅវាចេញទៅជាបរោះសវាចាហើយនឹងឯងចឹងរឿងដែលពោលពាក្យតកោះបោះបោកអីទាំងអស់នេះគឺតាមពិតមកអំពីយើងខ្វះសមត្ថភាពនឹងសាងសេចក្តីល្អដើម្បីយកឈ្នះចិត្តអាក្រក់របស់យើងវាខ្វះសមត្ថភាពកន្លែងហ្នឹងតាមពិតគឺយើងចាញ់ខ្លួនឯងណា
มนเนจเกนั่นคือเจเนชเนเตนั่งไงตามเป็ดเนจเนชเนกึมเมียนแต่เมตตากรณาเปรตเตอร์แต่ปนังเตะวีโปรตรชเนะกิไลครุนไอ้เฮ้ยแต่กาลนัชเนะสิกระได้กล่าวครุนไอ้เฮ้ยอากาวเทเนจินเอกาวแทงบานชเนะเนะเดตีไทม์ตีเต็มวีโปรพระองค์ตรงประกาศสัมไดผ่าสิกระได้อดทนนั่งเปรตเตอร์ในขนมไปยาวแต่ปีคือแต่งครุนไอ้จังเนะเดตีเนียงขนมทรงอ้อแปลกก้นนังอ้อก้นจมปูกาตุสนา